cái thà bình bục mòn bên đầu à lấy bông sai tới nhau có điện thoại đấy nâng có điện thoại chào bố ba dạ bố ba bông sai bố ba thi bố ba thi bố ba của chú nam cha hàng này đi ແລະឲ្យគុណអ្នកបើកឡានគុណអ្នកបើកឡានចាំទីទៀតចាំនិយាយតឥឡូវខ្ញុំនិយាយពីម្សិលមិញដែលខ្ញុំចូលដល់ផ្ទះពុជាណាបងប្អូនចាផ្ទះពុជានិយាយទៅស្អាតខ្លាំងព្រោះនៅតំបន់នេះគឺថាមានដើមឈើធំធំទេសភាពស្អាតខ្លាំងតែមុននឹងមើលទេសភាពបងប្អូនខ្ញុំចូលទៅក្នុងផ្ទះពុជាសិននិយាយទៅស្អាតខ្លាំងមែន แต่โจตึกดอมมีกลายตัวภิวจ้านี่บ่าวๆกลายตัวภิวนะให้คะแนนเป็นจังกรานสําหรับสโลធ្វើមហូបចាបែបអឺរ៉ុបបែបខ្មែរให้ប្រឡំឡើងគឺថាអត់មានថាអត់អីញ៉ាំទេណាចាគឺថាបន្តបន្លំហ្មងគឺថាធ្វើស្តេកធ្វើអីជាមួយពូជានេះខាងក្រោយផ្ទះនិយាយទៅបងប្អូនបានឃើញហើយខ្ញុំក៏ត្រឡប់ទៅយកអាវ៉ាន់ដាក់ ក្នុងបន្ទប់តែម្ដងនេះបន្ទប់ដែលខ្ញុំត្រូវសម្រាកចានៅផ្ទះពុជាហើយខាងនេះគឺបន្ទប់កូនប្រុសចានេះបងប្អូនឃើញណាស្រស់ស្អាតខ្លាំងមែនតើហើយចុះមកវិញគឺថាសាច់ឆ្អិនតែម្ដងនិយាយទៅញ៉ាំស្តេកទាំងបន្លំហើយពុជាគាត់និយាយថាបងប្អូនដឹងហើយនិយាយពីស្នាមញញឹមវិស្រស់ប្រព្រឹមប្រព្រាយមិនដែរពេលណាមកក្រៀមទេចារួចរាល់បងប្អូនឥឡូវយើងតរដល់សាច់រឿងរបស់យើងបន្តទៀត จ้าแล้วถือดำเนินมาดอกลายโบบาทีของผู้ชีให้คนประหอกลายจอดลานบ้องๆจ้านี่ยังตบไปจอดลานให้จังดังแท้ผู้ชีใหญ่คลาจ้าสนุกนะสนุกสาเกินไปไงตัวตะไคร้มาดองอ่ะไงนี่พิเศษมีดาราขโมยกีถือตะกงลานนะจ้าจ้าสาเกินมีอินเตอร์เนชั่นแนลพรีเมียร์ จังได้เกอาจบากบานเกตอเนี่ยกึนๆไปตักบ่าวๆยังแต่ญ่ําบ่บาทิงอัดง่ายติอะไรจอดลานแต่คือนៅกระดาครองหมองลองเพลิงบักติ๊ก โอ้ดอลโบบาทีเฮ้ยนี่ไงในกระดาษครองดอลต้องเคยอ่านใช่นี่เอาไว้เคลียร์นะก่อนเคยโบบาทีโบบาทีวัดดอลเฮ้ยจ้าลับเจอกระดาษแห้งไงต้องมาโยกขาอุ้ยลูกได้ปัญหาเพียวเฉินปัญหาเดี๋ยวต้องเพียวรองจำหมองนะ nhiều chợ này nơi bình à bình hàng mỏ kia mà lấy kết mấy tới bữa này anh chân dương từ nào bình dương cho chấm á tới khi là mong quá mong nhâm đạp là mong nhâm đạp đã rồi nhung chơi được to này chơi được to này tiếc đi có thế Oreo smoothie medium or large any topping okay anything else lột đặc lăng nè bên mẹ tê trang ตกอ้ายผู้ชีแต่ตัวผิวจ่าแล้วบอกโอนมือผิวเว้นมาดองคือถ้าเฉินคลางให้ผู้ชีเว้นหยอกได้จ่าหมดสู้ปันแต่ภายในสำลังแต่ผิวอย่าตัวผิวโจดโชว์จ่าบอกโอนเลยอย่าตัวรู้จิตเป็นแต่ชิ้นสหายจอมดังถ้าคนนี้ใหญ่ขนาดไปดูมาเถอะไปดูไปดูบอกสไนก่อนเนี่ยยมไอ้จ่าคือทางกุยจ้ำ ตามเลยเรียงใหญ่รวมเตอร์คืออดมีนสัตย์แต่โยมมนไอเตตายดอกไล่พิเศษจริงเก้ผู้เชียร์เธอเอาพิวหายจ้ามวยจุ่มนวลถมหายมีนนาโยมบานมนอัดได้โดยซาแต่โยมบานสกอปจะห้างหรือไอโบบาทีระบายคลังจ้าแตงรูจิตช่วยงานยำหายจองยำตีดอะไรบ้องบ้องมือพิวจ้าโยมเหมือนเชตันใหญ่เตจ้าคือทับพิวรงจำเจ้งเตอร์ แหมจังโจมาดับโอ้จ้าแล้วบ้านมาดาลเฮ้ยนี่คาราเมลเมียทีนี่คาเฟ่สมูทตี้คาเฟ่นี่สตรอเบอรี่แอนด์ลอมอนบินจีอันนี้สตรอเบอรี่แอนด์ลอมอนบินจี
ពុជាហៀបរាប់ហើយខ្ញុំអត់ទុកយូរទេគឺថាសៃរេតែម្ដងចាត្រៀមមាត់ហើយថានឹងមកញ៉ាំបូបាទីនៅកន្លែងពុជាអូឆ្ងាញ់គ្រប់មុខតែម្ដងចាចាំមើលសួរកូនតិចតើរសជាតិបែបណាបងប្អូនកូនមិនដែរឆ្ងាញ់បូបាទីសម័យនេះរកបានឆ្ងាញ់មែនតែខ្ញុំថាឆ្ងាញ់ទេតែបងប្អូនកន្លែងមើលខាងក្រោយទៅបែបណែនខ្លាំងហ្មងមកញ៉ាំញ៉ាំឲ្យបងប្អូនមើលកាប៉ាត់ខ្ញុំចង់ញ៉ាំច្រើនរសជាតិក៏ប៉ុន្តែដោយសារតែភ្ញៀវច្រើនពេកយោដល់អញ្ចឹងបានតែម្នាក់កំប៉ុងកំប៉ុងក៏ចេញក្រៅរងចាំពូជាតែម្ដងចា៎ការប៉ាត់គេដឹងថាពូជានេះធ្វើឲ្យសោះមែនអត់មិញគេជាសួរលោកពូថាមកក្រោយទៅបានមុនអញ្ចឹងក្នុងនេះអញ្ចឹងអញ្ចឹងមែនទេចា៎តែអត់ជឿនេះចាប់គេលើផ្ទះជឿគេឆ្ងល់ថាមិនបាននិយាយទៅបាន3កំប៉ុងគ្រប់រសជាតិហ្នឹងគឺថាញុំញ៉ាំទាំងអស់តែម្ដងបងហើយបងស្នាយចារងចាំពុជាចេញមកដោយសារពុជាជាប់ហើយបងប្អូនដោយសារភ្ញៀវច្រើនពេកយកនៅជួយធ្វើឥឡូវបងប្អូនឃើញឯភ្ញៀវរត់ចូលទៅតែម្ដងហើយភ្ញៀវទិញមកក៏ច្រើនដែរចេញក៏ច្រើនចូលក៏ច្រើនចាឥឡូវខ្ញុំរងចាំឲ្យជំរឿទ្វារពុជាចេញមកហើយតាអើយដល់ខ្លួនចេញអត់ចាំបានទេតាតាអូនតាញូវច្រើនមែនញូវច្រើនមែនបូបាទីបូបាទីអេនស្នូអៃហោសបន្ទាប់ពីបាន3កែវដ៏ឈ្ងុយឆ្ងាញ់ហើយខ្ញុំនឹងកូនមកស្នាយចាប់ផ្ដើមចេញដំណើរបន្តទៀតបងប្អូនដឹងថាទៅណាអត់គឺថាទៅផ្ទះបងព្រាបសុវត្ថិនោះអីបងប្អូនចុងសប្ដាហ៍នេះកុំភ្លេចចេញទៅពិសារបាយផ្ទះបាយបងព្រាបសុវត្ថិណានិយាយពីទីតាំងវិញគឺថាធំទូលាយដើមឈើធំធំត្រជាហើយសំខាន់គឺម្ហូបចារសជាតិឈ្ងុយឆ្ងាញ់ហើយໄວ້ដែលពិសេសតម្លៃសមរម្យណាបងប្អូនបងប្អូនកុំភ្លេចណាបើកលក់ចាប់ពីថ្ងៃចារហូតដល់ថ្ងៃទឹកពីម៉ោង10ព្រឹករហូតដល់ម៉ោង6ចាល្ងាចចាហើយមានតកឈូឈួយឆ្ងាញ់មែនតែនបងប្អូនកុំភ្លេចជួយទៅផ្សារបាយហើយចូលមើលគម្រោងដីបែបលំនៅឋានផ្ទះបងព្រាបសវត្តចាផ្ទះបងព្រាបសវត្តនិយាយទៅនៅក្នុងគម្រោងដីរបស់បងស្នាយតែម្ដងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ឆ្លាញ់ចង់បានលក្ខខណ្ឌបែបណាក៏បានដែរបងប្អូនតេញទៅមិនភ័យមិនព្រួយចាសំខាន់ទំនុកចិត្តហើយបងប្អូនតេញហើយរស់នៅបានភ្លាមដោយសារនៅទីនោះបងស្នាយក៏នៅទីនោះចាបងប្អូនជាច្រើនប្រជាជនជាច្រើនដែលនៅក្នុងគម្រោងចាបែបលំនៅឋានផ្ទះបាយបងភឿសវត្តចាមានមន្ទីរពេទ្យមានផ្សារមានសាលារៀនមកកំ ple តែម្ដងបងប្អូនណាជួយមកពិសារបាយហើយចូលទៅមើលឲ្យតែស្រឡាញ់ចង់បានលក្ខខណ្ឌបែបណាក៏បានពីព្រោះថាបងប្អូនដូចបានឃើញហើយប្រជាជនចាបងប្អូនជាច្រើនជួយមកពិសារបាយផ្ទះបងភឿសវត្តឆោនឆោនខ្លាំងអរគុណអ៊ំប្រុសអ៊ំស្រីពូមីងបងប្អូនឯងតែងតែគាំទ្រផ្ទះបាយបងព្រាបសុវត្ថិហើយឥឡូវថ្មីថ្មីនេះនឹងធ្វើការដឹកជញ្ជូនជូនបងប្អូនពិសាបាយចាពិសាមន់ដុតបាយក្តាំងមន់ដុតត្រាវទៅដល់ផ្ទះតែម្ដងឲ្យតែបងប្អូនខលតែមួយផ្លែទេចាហើយបងប្អូនបានទិញសាប៊ូលេបងព្រាបសុវត្ថិហើយថ្ងៃចង់បានភាពស្រស់ស្អាតក្មេងជាងវ័យកុំភ្លេចណាបងប្អូនសាប៊ូបងព្រាបសុវត្ថិធ្វើសក់ដុសខ្យះច្រើនច្រើនលេបងព្រាបសុវត្ថិធ្វើឲ្យស្បែកភ្លឺរលោងសស្អាតបែបធម្មជាតិអរគុណច្រើនបងប្អូនជម្រាបលា